bạn xong group nâng chìm liệt xua đo buộc mày ông ôn từng ở kia thà nâng xong trên video thằng mày mới tiệt hái đời nó không video nâng nhâm tranh to vì video môn chẳng video môn nhâm ban tranh trong biệp Kusama nó video ní nhom tranh to chạp vì cái lạnh Kusama nâng máu chẳng bắt to vì cái lạnh Kusama nhom nâng rung xe ní chẳng rung xe đấy nhom rung mà đón màu pha chẳng màu pha vào biết cứ vì miền rồi mũi đồng miền rồi mũi đóng màu pha vào viên nắng vì miền rồi mũi đóng hay vì miền people xài bộ pin ở viên nắng vì miền people chẳng nhom ban rung về rồi tặng bay pha ấy không mà pha viên nắng miền rồi mũi đông tặng bay pha nằng chẳng nhom ban rung về rồi ở hay chẳng dương rung rồi tặng bay pha nằng rồi hái dương chập đầm mình chốt xài chập đầm vô mà pha nắng một bị chốt sái vô một mình chốt không đại ở bao giờ nắng xem ra pha thì muối dương bị chốt mà đòn 7 đồng dương bị chốt đôi nợ không xe ma bao giờ trắng dương bị chốt 7 đồng hay dương tụ 7 đồng và tao mà tiết dương người chốt pha thì pi trắng dương bị chốt với cặp bay pha nắng mà pha vía mà đong 7 đồng nắng là hốt ở cặp bay pha nắng dân bị cho là o rồi hái chập đam dân bị cho pha tìm mùi mà đòn tiền xem đạm cà rôm ní cứ nhom rôm bộ mùi đồng nắng nhom rôm mặt miền tây nọ thế bên tay nó không xem ma bao nhom cú miền tây nọ đâm bay ơi nè ngọt khaniên nghề dồi xem đạm nhom rôm ní cứ nhom rôm chỉ biệp vừa chỉ sai slong từ mình cái sai slong nứng bị biệp ăn đôi chia tầm no để nhom ăn cùn xem ma chẳng việc miền ấy play khó khăn thế bởi xin chỉ dương rôm mà đong bấy dương rôm mà đong bấy rồi hãy dương vô một cái chồi rồi hãy dương rôm bay tiến vô một cái chồi tiến cột bay phá dương rôm mà đong bay tiền chẳng anh nắng bị miền tận nò té anh ấy nhom rôm rong của mùi đồng trắng nghề sứa giờ phải trôi hái vì nghề sứa dương to tiền np để dương rôm ruột cứ vì tranh tại bay từ say năng màu mòn tại bộ mùi từ say dương tranh một bộ mùi từ say bạn ở lâu dương phải trôi pha thì mùi rưỡi hái pha thì muối vì miền bộ bên vía vì miền pi trắng nhom trôi là vì miền pi của pin á cái nắng cái pha thì muối nắng vì miền pi của pin và tay nhom phải cho bộ pin thì muối bảo vệ rồi hài không pha bảo vệ nắng ở lối nhom cặp bông tè bên cho pha thì pi này bộ pin thì muối chẳng dương phải cho về rồi 7 đom nắng xem ra ca rôm đôi hoa nhom cặp bông rôm đấy bà xin thì dương che room store thấy dương ai room tam này các bạn bà dương mình toàn chia sâu che room store dương ai room tam đặc biệt để nhóm cu xem năng room miền tây nọ hay nhóm room ní cứ room ở tây nọ tê bà bong phôn trong room rồi có bong phôn mình toàn chia sâu vô này cả room một tờ nắng bong phôn ai ở room tam đặc biệt cu xem bao nhóm năng tới cứ vì nghề sưu chiên hấy tôi xe ba xe bảo viên nắng dương bong lây tam nâng từ trắng np để dương to cứ to tam xe ma vào nhom nắng thức cứ trở hay trắng dương cho một ông tơ dương vĩnh tơ bảo dương nhưng mà phải cho pha thì pi rồi hấy trắng dương phải cho là vía thì cho lại cọp bay pha cho 7 đồng mà cọp bay pha trắng nó bên ấy nhom ban phải cho pha thì pi rồi hơi trắng nhom nâng bằng cho pha thì bay bằng to tiền xem ra pha vía dương phải cho pha thì muối 7 đồng thấy dương phải cho rồi 7 đồng nắng dương lon bị pha thì muối nắng bay ròn
យើងបញ្ចូលហ្វាទី1រួច3ដុំហើយយើងម្លង3រនមកយើងបញ្ចូលហ្វាទី2បន្តមកទៀតយើងម្លងហ្វាទី2ហ្នឹង3រនទៀតម្លង3រនហ្នឹងយើងបញ្ចូលហ្វាទី3រនទៀតអញ្ចឹងយើងបញ្ចូលដេញគ្នារហូតយើងម្លង3ហ្វាទី1បញ្ចូលហ្វាទី2ហ្វាទី2ម្លងហ្វាទី1 3ហ្វាទី3ម្លងហ្វាទី2 3រនដែរអញ្ចឹងវាដូចគ្នាបើហ្វាទី2ម្លងពីហ្វាទី1 3ហើយហ្វាទី3ក៏ម្លងពីហ្វាទី2 3ដែរអញ្ចឹងវាម្លងដូចគ្នាសម្រាប់ការម្លងនៃប្លោះកដាលបោះហ្វាវានីមួយៗហ្នឹងគឺម្លង14រនដូចគ្នាក្នុងមួយដុំវាម្លង14រនអញ្ចឹង3ដុំរបស់វាហ្នឹងវាម្លង14ដូចគ្នាឥឡូវខ្ញុំរុំហ្វាទី3រួចទៀតហើយខ្ញុំរុំហ្វាទី3រួចហើយអញ្ចឹងយើងរុំហ្វាទី3រួចនៅពេលដែលយើងរុំហ្វាទី3រួចយើងចាប់ផ្ដើមចូលហ្វាទី1សារជាថ្មីអញ្ចឹងសម្រាប់ម៉ូទ័រដែលមានដៃអឺ36ម៉ូទ័រដែលមានដៃអឺ36ហើយល្បឿនរបស់វាហ្នឹង2850ជុំអញ្ចឹងល្បឿនរបស់វា2850ជុំហ្នឹងជាល្បឿនដែលជុំញាប់គេហៅថាជុំញាប់បើ1400អាហ្នឹងគេហៅថាជុំយឺតអញ្ចឹងអានេះជាប្រភេទល្បឿនម៉ូទ័រជុំលឿនជុំញាប់អញ្ចឹងវារុំតែ2ប៉ូលទេ2ប៉ូល2ហ្វា2ប៉ូលសម្រាប់2ប៉ូលហ្នឹងគឺវានៅទល់មុខគ្នាវានៅស្របគ្នាអញ្ចឹងប៉ូលរបស់វាមិនអាចនៅឃ្លាតឆ្ងាយពីគ្នាទេអញ្ចឹងក៏ម៉ូទ័រនេះក៏វាដូចម៉ូទ័រមុនដែរម៉ូទ័រមុនខ្ញុំក៏រុំអញ្ចឹងដែរប៉ុន្តែដៃអឺភាគច្រើនដៃអឺសម្រាប់ម៉ូទ័រ3000ជុំហ្នឹងធ្លាប់ឃើញធ្លាប់រុំតែ24បើដៃអឺ24វាមានតែ2ដុំទេប៉ុន្តែអានេះដៃអឺ36អញ្ចឹងវាមាន3ដុំក្នុងមួយហ្វារបស់វាមាន6ដុំអញ្ចឹង24អាដៃអឺ24គឺវាមានតែ4ដុំទេចានេះមានដល់6ដុំវាលើសដល់2ដុំហើយរនដៃអឺរបស់វាក៏វាច្រើនជាងដែរអញ្ចឹងឥឡូវយើងឃើញហើយយើងបានរុំហ្វាទី1រួចម្ដងទៀតហើយឥឡូវយើងមើលខ្សែចេញវាវាចេញមកខាងម្នាក់វាចេញមកខាងម្នាក់សម្រាប់ហ្វាទី1ហ្នឹងនៅពេលដែលយើងរុំបញ្ចូលវាទាំងពីរប៊ីនហ្នឹងហើយយើងឃើញថាអាខ្សែចេញមកវាហ្នឹងវាចេញខ្វែងគ្នាវាចេញខាងក្បាលមួយខាងកន្ទុយមួយអញ្ចឹងវាចេញពីសរសៃក្នុងហ្វាវាហ្នឹងវាអត់មានតំណទេវាចេញពីសរសៃអញ្ចឹងសម្រាប់ហ្វាទី1យើងរុំចេញមកខ្វែងគ្នាអាក្បាលខ្សែនៃកន្ទុយខ្សែរបស់វាហ្នឹងចេញមកខ្វែងគ្នាអាហ្វាទី2ហើយនិងហ្វាទី3ក៏វាចេញដូចគ្នាអញ្ចឹងដែរបាទឥឡូវអ្នកទាំងអស់គ្នាទស្សនាអំពីវីដេអូនឹងបន្តិចសិនទៅចាំខ្ញុំបញ្ចូលខ្សែនឹងរួចអស់ហើយចាំខ្ញុំនិយាយប្រាប់អ្នកទាំងអស់គ្នាបន្តទៀត
bạnឥឡូវនៅពេលនេះខ្ញុំបានរុំរួចអស់ហើយចឹងនៅពេលដែលយើងរុំរួចគឺវានៅសល់ខ្សែ6សរសៃនេះចឹងយើងឃើញហើយយើងឃើញខ្សែដែលយើងនៅសល់ហើយគឺ6សរសៃចឹងបន្ទាប់ពីយើងរុំរួចហើយយើងចាប់ផ្ដើមចងវាចឹងយើងចងនៅផ្នែកខាងក្រោយរួចហើយបន្តមកទៀតយើងចងនៅផ្នែកខាងក្រោយនេះហើយបន្តមកទៀតយើងនឹងចាប់ខ្សែតទាំងអស់គ្នាចឹងនៅពេលនេះខ្ញុំចងខាងក្រោយនេះសិនចាំខ្ញុំនឹងនិយាយអំពីកន្លែងតប្រាប់អ្នកទាំងអស់គ្នាបន្តទៀតចឹងយើងចងខ្សែនេះយើងដាក់ទ្រាប់กระดาษផងអ្នកខ្លះគេអត់ទ្រាប់ទេតែខ្ញុំទ្រាប់ចឹងដើម្បីការពារហ្វាវានីមួយកុំឲ្យវាឆ្លងចូលគ្នាចឹងបន្ទាប់ពីយើងចងផ្នែកខាងគូតក្រោយរួចហើយបន្តមកទៀតខ្ញុំនឹងតនៅផ្នែកខាងមុខនេះទៀតចាប់ដើមតទៅណយើងយកក្បាលហ្វាទី1ហ្នឹងយើងយកចូលភ្លើងហើយម្ដងក្បាលទី2យកក្បាលទី3ហើយម្ដងកតុយទី1យកកតុយទី2ម្ដងកតុយទី3អញ្ចឹងយើងយក3ហ្នឹងចូលភ្លើងហើយយក3ទៀតគួបចោលអញ្ចឹងសម្រាប់ម៉ូទ័រហ្នឹងគឺតំណធម្មតាគេហៅថាតំណផ្កាយឬក៏តំណសយក្រិចចឹងខ្ញុំបានតឲ្យរួចអស់ហើយឥឡូវចាប់ផ្ដើមញាត់កែនវាត្រង់ចំណុចហ្នឹងយើងរុំស្គុតกระดาษបន្តិចផងយើងរុំស្គុតដើម្បីកុំឲ្យវាឆ្លងយើងញាត់ទីកែនមួយក៏វាការពារអត់គ្រាន់ដែរចឹងយើងរុំស្គុតกระดาษហើយយើងញាត់កែនទៅលើអាហ្នឹងយើងការពារកុំឲ្យវានៅពេលដែលយើងផ្សារទៅកុំឲ្យវាឆ្លងមកខ្សែប៊ូប៊ីនរបស់វាហ្នឹងអញ្ចឹងយើងរុំស្គុតกระดาษហើយយើងញាត់កែនឥឡូវខ្ញុំបានចងឲ្យរួចអស់ហើយខាងមុខហ្នឹងខ្ញុំក៏ទ្រាប់กระดาษដែរអញ្ចឹងខ្ញុំបានចងវាជារួចហើយបន្ទាប់ពីយើងចងរួចអស់ហើយយើងសកត់กระดาษនៅផ្នែកខាងរន្ធប្រឡោះដៃរួចអស់ហើយចាំយើងចាក់មីឥឡូវកន្លែងស្កត់ហ្នឹងខ្ញុំបានថតទេខ្ញុំបានស្កត់វារួចអស់ហើយអញ្ចឹងខ្ញុំនឹងចាក់មីនេះដើម្បីការពារសម្បកដើម្បីធ្វើជាសម្បកនៃខ្សែប៊ូប៊ីនហ្នឹងបើយើងនៅពេលដែលយើងរុំទៅវាមានកន្លែងណាមួយវាមានកន្លែងលាត់ឬក៏វាស្កូតអីនៅត្រង់ចំណុចណាមួយនៅពេលដែលយើងចាក់មីហ្នឹងទៅគឺវាធ្វើជាសម្បកការពារនឹងវិញអញ្ចឹងយើងចាក់មីហ្នឹងទៅគឺវាការពារវាធ្វើឲ្យស្ពាន់របស់យើងហ្នឹងរឹងជាប់គ្នាវាអត់រាយវាអត់គេចង់វាអត់ទន់នៅពេលដែលយើងអត់ចាក់វាអាចនឹងទន់វាអាចនឹងនៅពេលដែលវាកដៅអីតិចតួចវានឹងឆេះស្នងហ្នឹងបើយើងអត់ចាក់មីហ្នឹងវាអាចនឹងរលុះប៊ូប៊ីនហ្នឹងតែបើយើងចាក់ទៅវាអាចនឹងស្អិតជាប់គ្នានៅក្នុងហ្នឹងឥឡូវខ្ញុំរៀបចំចាប់វាចូលវិញហើយខ្ញុំចាប់ខាងក្របអូម៉ូណូឲ្យរួចអស់ហើយអញ្ចឹងយើងចាប់ផ្ដើមចាប់ស្នូលឲ្យវាចូលសម្រាប់ម៉ូទ័រហ្នឹងខ្ញុំរុំមកកណាត់ព្រឹកទេម៉ូទ័រហ្នឹងរុំលឿនជាងម៉ូទ័រមុនព្រោះអីម៉ូទ័រនេះវារៀងធូរទេវារៀងធូរវាអត់សូវជាតឹងប្រហែលទេសម្រាប់ខ្សែប៊ូប៊ីនវាហ្នឹងវារៀងធូរអញ្ចឹងយើងរុំលឿនយើងរុំតែមកព្រឹកទេប៉ុន្តែវីដេអូវារៀងនាទីច្រើន
បើយើងដាក់វាតែមួយហើយយើងអត់កាត់តអីចឹងវាឡើងជិត3ម៉ោង4ម៉ោងឯណោះចឹងយើងគ្រាន់តែកាត់តវាធ្វើវាជា2ភាគហើយកាត់តវាខ្លះដើម្បីឲ្យវានាទីយឺតឥឡូវខ្ញុំបានចាប់ចូលវារួចអស់ហើយបន្តមកទៀតយើងនឹងតេស្តសាកល្បងមើលឥឡូវខ្ញុំដាក់ចាប់ភ្លើងចូលរួចអស់ហើយខ្ញុំតេស្តសាកមើលបាទឥឡូវយើងឃើញថា motor ហ្នឹងវាវិលហើយតែយើងអត់ទាន់ដឹងថាវាស៊ីអំពែប៉ុន្មានទេអញ្ចឹងបន្តិចទៀតខ្ញុំនឹងវាស់អំពែឲ្យអ្នកទាំងអស់គ្នាមើលបាទអំពែរបស់វាគឺ3អំពែសម្រាប់ motor ហ្នឹងគឺ3អំពែសម្រាប់អំពែដែលវាដាក់នៅលើផ្លាកវាគឺ6អំពែប៉ុន្តែនៅក្នុងដែលខ្ញុំវាស់នេះគឺតែ3អំពែទេសម្រាប់ motor ហ្នឹងនៅលើផ្លាករបស់វាហ្នឹងគឺគេដាក់6អំពែហ្នឹងគឺអំពែដែលវាត្រូវកំណត់របស់វាកំណត់ថាដល់6អំពែហ្នឹងគឺជាអំពែដែលវាក្តៅខ្លាំងអំពែឆេះអញ្ចឹងបើសិនជា motor យើងរុំរួចអស់ហើយយើងវាស់ទៅឃើញ6អំពែហ្នឹងគឺវាអត់ត្រូវគឺជាអំពែដែលវាឆេះហើយបាទនៅក្នុងវីដេអូហ្នឹងខ្ញុំអត់មានអ្វីច្រើនទេគឺខ្ញុំមានតែប៉ុណ្ណឹងហើយខ្ញុំក៏សូមបញ្ចប់វីដេអូហ្នឹងត្រឹមហ្នឹងហើយបើមានពាក្យពេចន៍ខុសឆ្គងឯនៅត្រង់ចំណុចណាមួយក៏សូមខន្តីអភ័យទោសទុកជាមុនផងហើយបើបងប្អូនពេញចិត្តនៅវីដេអូហ្នឹងកុំភ្លេចជួយចុចពាក្យថា Subscribe និងរូបសញ្ញាកណ្ដឹងអញ្ចឹងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតាមដានទស្សនាវីដេអូខ្ញុំរហូតមកបាទឥឡូវពេលនេះខ្ញុំសូមអរគុណហើយនឹងសូមជម្រាបលា